ញិតសូស៊ីដានកំពុងតែធ្វើបានល្អមែនទែនសម្រាប់ការប្រកួតប្រជែងនៅរដូវកាល 2023-2024 នេះសម្រាប់កីឡាករកម្ពុជាដែលគេបានម៉ូតូ2គ្រឿងហើយពី Cambodia Premier League បន្ទាប់ពីជាប់ឈ្មោះជាកីឡាករល្អប្រចាំខែមករានិងខែមីនាថ្មីនេះបើយើងប្រៀបធៀបជាមួយនឹងកីឡាករកម្ពុជាផ្សេងទៀតនៅរដូវកាលនេះខ្សែបម្រើវ័យ21ឆ្នាំញៀនសូស៊ីដានកំពុងតែធ្វើបានល្អមិនចាញ់កីឡាករបរទេសនោះទេហើយបើប្រៀបធៀបរដូវកាលមុននោះពេលនេះគឺអាចជាកីឡាករម្នាក់ដែលជួយក្រុមបានច្រើនហើយតែងតែរកគ្រាប់បាល់បានក៏ដូចជាបញ្ជូនបាល់ឲ្យមិត្តរួមក្រុមក្នុងការប្រកួតជារឿយៗជាមួយ Tiffy Army ទាំងនេះអាចនិយាយបានថានៅរដូវកាលនេះស៊ីដានគឺមានភាពលេចធ្លោលើកីឡាករកម្ពុជាផ្សេងៗខណៈដែលរដូវកាលមុននោះយើងឃើញមានលឹមពិសុតសៀងចន្ទាជាដើមប៉ុន្តែនៅរដូវកាលនេះគឺស៊ីដានហើយតើបងប្អូនយល់យ៉ាងណាដែរចំពោះទម្រង់លេងរបស់ញៀនសូស៊ីដានដែលកំពុងតែធ្វើបានល្អនេះហើយក៏មានក្រុមមួយចំនួនធំៗចាប់អារម្មណ៍លើរូបគេសម្រាប់រដូវកាលក្រោយផងដែរ